អូនហាងអូនឯងមានអាវទ្រនាប់ណាប៉ុងកខ្លាំងអត់ព្រោះអីបងអត់សម្បូរសាញ់ទ្រូងទេហៅអាណាដែលពាក់មកឃើញលើងទ្រូងក្តោបស្អាតណាអូនហើយស្រួលពាក់ទៀតនេះគឺជាសំណួរដែលខ្ញុំតែងតែទទួលបានពីបងប្អូនដែលគាត់អត់សូវសម្បូរដើមទ្រូងតែងតែសួរមកកាន់ខាងខ្ញុំហ្នឹងហើយបងសម្រាប់ហាងយើងអាវទ្រនាប់ប៉ុងកខ្លាំងគឺមានច្រើនម៉ូដមែនតើតែថ្ងៃនេះគឺខ្ញុំលើកជូនមួយម៉ូដជូនបងសិនដែលជាម៉ូដថ្មីហើយក៏ទើបតែចូលស្តុកផងដែរ OK អញ្ចឹងយើងទៅមើលរូបរាងអាវឲ្យច្បាស់ទាំងអស់គ្នាតើមានរូបរាងស្អាតយ៉ាងណានិងមានលក្ខណៈពិសេសយ៉ាងណាដែរនេះបងជាម៉ូដអាវប៉ុងកខ្លាំងដែលជាម៉ូដថ្មីរបស់យើងហើយម៉ូដគេវិញគឺលាតលាតបែបសាមញ្ញសាមញ្ញប្រើមិនប្រកាន់វ័យហើយរចនាជាមួយនឹងម៉ាដារីប្រាធ្វើឲ្យអាវនេះកាន់តែមានភាពទាក់ទាញស្អាតមែនតើ OK បងអញ្ចឹងយើងទៅមើលចំណុចពិសេសរបស់អាវគឺត្រង់ប៉ុងនឹងតែម្ដងបងមើលតែប៉ុងអាវគឺបងដឹងហើយថាកលខ្លាំងប៉ុណ្ណាប៉ុងគេវិញគឺកលបែបរាងជាខ្លែបែបនេះហ៎បងហើយកលពីចំហៀងពេលដែលបងពាក់ទៅគឺលើងទ្រូងក្តោបស្អាតខ្លាំងមែនតើហើយគឺលុកប៉ុងនេះហ៎បងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងពេលដែលបងអត់សម្រួលទ្រូងពេលបងពាក់ទៅគឺលើកដើមទ្រូងរបស់បងបានស្អាតខ្លាំងមែនតើហើយសម្រាប់អាវនេះហ៎បងគឺជាប្រភេទអាវអត់ឆ្អឹងទេអត់មានឆ្អឹងទេបងអញ្ចឹងបងបាច់ចាំភ័យថាពេលដែលបងពាក់ទៅឈឺដើមទ្រូងឈឺអីគឺអត់ទេផ្នែកឯផ្នែកខាងមុខនៃអាវវិញបងពេលដែលបងពាក់ទៅគឺថាខ្លំស្អាតខ្លាំងមែនតើហើយក៏ធានាជូនបងដូចគ្នាពេលដែលបងពាក់ទៅគឺមិនហើបហើយក៏មិនចំហផងដែរសម្រាប់ពណ៌អាវវិញគឺមាន3ពណ៌គឺមានពណ៌ខ្មៅពណ៌សាច់ពណ៌សូកូឡាហើយ size ចាប់ពី size 32រហូតដល់ size 38ហើយសម្រាប់បងប្អូនដែលគាត់ត្រូវការទិញដុំទិញរាយបងប្អូនមានចំណាប់អារម្មណ៍អាច chat ចូល page បានណា។